សូមគោរពនិងជម្រាបសួរបងប្អូនជាទីមេត្រីនាងខ្ញុំសូមជូនព័ត៌មានសិល្បៈកំសាន្តអត្តបទមានចំណងជើងថាទៅដល់សង្ហបុរីតូតាលែងខ្លួនហើយសូដល់ទិញរបស់ប្រែនប្រែនមិនណយសង្ហបុរីតារាសម្ដែងវ័យក្មេងដែលមានប្រជាប្រិយភាពកញ្ញាម៉ាក់សែនសូនីតាហៅតូតាត្រូវបានគេដឹងថាតារារូបនេះមានសំណាងជាងគេដោយនាងមិនត្រឹមតែមានឈ្មោះបោះសម្លេងនៅក្នុងវិស័យសិល្បៈប៉ុណ្ណោះទេនាងថែមទាំងក្លាយជាថកែស្រីវ័យក្មេងផងដែរលើពីនេះទៅទៀតបើនិយាយរឿងដើរកំសាន្តវិញនាងមានវ័យប៉ុណ្ណឹងនោះទេក៏ប៉ុន្តែសឹងតែគ្រប់ប្រទេសទៅហើយដែលនាងបានទៅលេងនៅក្នុងនោះគេឃើញសុទ្ធតែប្រទេសល្បីៗជាក់ស្ដែងកាលពីពេលថ្មីៗនេះតារារូបនេះបានមានដំណើរកំសាន្តសាជាថ្មីខណៈពេលដែលការងារសិល្បៈហាក់ដូចជាធូរស្បើយជាងមុនដោយក្នុងនោះនាងបានទៅដល់ទឹកដីសង្ហបុរីតែអ្វីដែលគួរឲ្យចាប់អារម្មណ៍តារារូបនេះបានប្រើប្រាស់ជីវិតឯកជនរបស់ខ្លួនដើរទិញអីវ៉ាន់ប្រែនប្រែនថ្លៃថ្លៃមិនធម្មតានោះទេក្រោយពីបានឃើញរូបភាពទាំងនេះធ្វើឲ្យអ្នកគាំទ្រជាច្រើនច្រណែនរូបនាងតែម្ដងព្រោះមិនថាសុភមង្គលនិងជីវិតឯកជនរបស់នាងគឺសុទ្ធតែល្អទាំងអស់ចាបងប្អូនឃើញស្រាប់ហើយដូចនៅក្នុងរូបនេះអញ្ចឹងគឺកញ្ញាតូតាគឺគាត់មានដំណើរកំសាន្តជាច្រើនគឺពេលថ្មីថ្មីនេះកញ្ញាបានទៅដល់ប្រទេសសង្ហបុរីដែលនាងមានជីវិតហៃសូមែនទែនចាគឺធ្វើឲ្យមនុស្សស្រីជាច្រើនច្រណែននឹងរូបនាងដូចជាខ្ញុំផងដែរចាគឺថាគាត់បានទៅដើរលេងកំសាន្តនៅប្រទេសជាច្រើនកាលពីមុនមកគាត់បានទៅដើរលេងនៅប្រទេសជាច្រើនគាត់ឧស្សាហ៍ផុសរូបមែនទែនគឺគាត់មានសំណាងណាស់ចាគាត់ជាតារាដែលស្រស់ស្អាតហើយមានកេរ្តិ៍ឈ្មោះហើយថែមទាំងជាតារាស្រីដែលមានអាជីវកម្មនៅក្នុងដៃចាចាព័ត៌មាននេះក៏សូមចប់តែត្រឹមនេះចាពេលនេះយើងងាកមកចាប់អារម្មណ៍នៅព័ត៌មានសិល្បៈកំសាន្តមួយទៀតដែលតាក់ទងទៅនឹងកញ្ញាផនសុផារីទោះជាស្វាមីរបស់គាត់មិនទិញកាដូរថយន្តទំនើបឲ្យនាងដូចឆ្នាំមុនតែធ្វើខួបសាមញ្ញសាមញ្ញបែបនេះក៏មានក្តីសុខដែរភ្នំពេញបន្ទាប់ពីតារាចម្រៀងស្រីផ្នែកបុរាណដ៏មានប្រជាប្រិយភាពអ្នកនាងផនសុផារីបានរៀបអពាហ៍ពិពាហ៍រួចមកគេហាក់សង្កេតឃើញថាស្គូស្វាមីភរិយាមួយគូនេះតែងតែបង្ហាញរូបភាពដ៏ផ្អែមល្ហែមជាមួយគ្នានៅលើបណ្ដាញសង្គមផងដែរជាក់ស្ដែងអ្វីដែលរឹតតែពិសេសនោះកាលពីយប់មិញនេះស្វាមីជាទីស្រឡាញ់របស់តារាចម្រៀងស្រីរូបនេះអ្នកនាងផនសុផារីបានរៀបចំពិធីខួបកំណើតឲ្យនាងយ៉ាងសាមញ្ញខុសពីឆ្នាំមុនដែលរូបនាងទទួលបានរថយន្តទំនើបតែទោះបីជាយ៉ាងណាក៏កម្មវិធីនៅតែពោពេញទៅដោយស្នាមញញឹមនិងសុភមង្គលដែរជាមួយគ្នានេះផងដែរតារាចម្រៀងស្រីអ្នកនាងផនសុផារីបានបង្ហាញអារម្មណ៍យ៉ាងរំភើបនៅលើបណ្ដាញសង្គមរបស់នាងថា Happy Birthday to me អរគុណដល់ប្តីសម្លាញ់ដែលរួមគំនិតជាមួយបងបងសប្រៃខ្ញុំលងញាក់សាច់ព្រឺតព្រឺតលើកទី1សហាវតាមរយៈសកម្មភាពទាំងនេះបានធ្វើឲ្យមហាជនជាច្រើនសរសើរមិនដាច់ពីមាត់ហើយក៏មានអ្នកខ្លះទៀតក៏លួចច្រណែននឹងគូស្វាមីភរិយាមួយគូនេះទៀតផងដែរចានេះគឺជាក្រុមគ្រួសាររបស់កញ្ញាផនសុផារីចាគឺគាត់មានកូនស្រីម្នាក់ហើយចា
គឺពិតជាគួរឲ្យស្រឡាញ់មែនទែនហើយយើងមើលទៅក្នុងគ្រួសាររបស់គាត់ពោពេញទៅដោយស្នាមញញឹមនិងសុភមង្គលគឺគាត់ធ្វើគូកំណើតបែបសាមញ្ញសាមញ្ញស្វាមីគាត់សប្រាយដល់គាត់ដែលខុសពីឆ្នាំមុនចាគឺឆ្នាំមុនគឺពេលគូកំណើតរបស់អ្នកនាងផលសផារីស្វាមីរបស់គាត់បានទិញឡានទំនើបជាកាដូចាតែឆ្នាំនេះគាត់សប្រាយបែបសាមញ្ញសាមញ្ញគឺមើលទៅមានសេចក្តីសុខមែនទែនក្នុងក្រុមគ្រួសារចាហើយព័ត៌មាននេះក៏សូមចាប់ត្រឹមនេះសូមអរគុណជួបគ្នានៅព័ត៌មានក្រោយៗទៀត